bên lại đây á. Nước bắt lại lên. បាទសូមមកគោរពអ្នកយសួរប្រិមត្តទូតនៃជួនណែកំពុងតែតាមដានការផ្សាយផ្ទាល់របស់អ្នកយសាព័ន្ធកោះយូបាទនេះគឺជាករណីគួរថ្នាក់ចរាចរណ៍មួយទៀតហើយបាទដែលរថយន្តហ៎បាទដែលរថយន្តម៉ាកកាមរីបាទកាមរី Hybrid ស្រីទំនើបមកគ្រឿងបាទបានបុកឲ្យជាមួយរថយន្តកាមរីបាឡែននៅត្រង់ឲ្យចំណុចផ្លូវបាទបាយជាម៉ានេះបាទ1 2 3 4 5 4ប្រិមត្តបាទនៅត្រង់ផ្លូវ Pasteur កាយនិងផ្លូវបសេអនុស្ថិតក្នុងសង្កាត់បាទបង្កងកងទី1ខណ្ឌបង្កាមនរាជភ្នំពេញបាទដែលរថយន្តនេះផងដែរគឺម៉ាក Toyota Corolla ដែរប្រិមត្តបាទ Toyota Corolla ដែលពាក់អស្រាក់លេខភ្នំពេញ PRN 94-37ពួកអ្នកបើកបងខ្មែរដែរបាទវិជ្ជាណាមិញឃើញឡាននេះឡាននេះខ្ញុំឃើញដូចជនជាតិចិនធំមិញនោះនោះនោះណាបាំងបាំងនេះបាទបាទដោយបើកបោដោយជនជាតិចិនប្រិមត្តបាទបដាយរងការខូចខាតផ្នែកខាងមុខយ៉ាងដំណំតែម្ដងបាទរីឯរថយន្តម៉ាកកាមរីបាឡែននោះបាទគឺនៅឯខាងទឹកដីខណ្ឌដូនពេញឯនោះប្រិមត្តបាទដែលរត់ជាករណីរថយន្តជនជាតិចិនបុកជាមួយរថយន្តបាទគាត់ប្រហែលជនជាតិចិនហ្នឹងប្រិមត្តរពោះមើលទៅគាត់អត់ដូចអត់និយាយខ្មែរហ្នឹងបាទយើងទៅសួរគាត់គាត់អត់កវីក្បាលរហូតប្រិមត្តអត់មានទេមានហៅគាត់ទេចាក់លេងមកទេទៅទេណាគេគាត់លេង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 បាទប្រិមត្តដែររថយន្តម៉ាកកាមរីកូឡាប្រិមត្តគឺរថយន្ត Toyota Corolla បានបុកជាមួយរថយន្តកាមរីវ៉ាឡែនតាមបណ្ដាយរងការខូចខាតផ្នែកខាងមុខហើយរថយន្តបាយនឹងរថយន្តកាមរីបាឡែននោះគឺរងការខូចខាតហើយយ៉ាងដំណំតែម្ដងអរិមត្តយើងទៅមើលរថយន្តកាមរីបាឡែនបងប្អូនបាទហើយបើដល់ឡានគាត់មកពីណាហ៎ដល់ណាហ៎ឡាននេះបាទមានមកមានបាទប្រិមត្តរីឯរថយន្តនេះគឺរងការខូចខាតផ្នែកខាងឆ្វេងនៃរថយន្តកាមរីបាឡែនបាទប៉ុតតែមានផងដែរហើយយើងអត់ទាន់ដឹងថាតើការបើកបងរបៀបម៉េចទេប្រិមត្តបានរថយន្តមកជាហៀងនៅខាងនេះរថយន្តមកជាហៀងនៅពាក់កណ្ដាលខ្នល់ប្រិមត្តបាទរថយន្តកាមរីបាឡែននេះផងដែរគឺពាក់ស្លាកលេខភ្នំពេញ PRJ 46-70បាទភ្នំពេញ PRJ 46-70ប្រិមត្តបាទដែរបើកបរដោយប្រុសម្នាក់បានបុកជាមួយនឹងរថយន្តម៉ាក Toyota Corolla យ៉ាងពេញលំហងតែម្ដងបាទបើតាមមើលសភាពទៅត្រូវបានរថយន្ត Corolla បុកជាមួយរថយន្តកាមរីបាឡែនបានត្រង់ឲ្យចំណុចផ្លូវបៃជា4ផ្លូវព្រះសៃអនុកាយនឹងផ្លូវប៉ាស្ទ័រស្ថិតក្នុងសង្កាត់បឹងកងទី1ខណ្ឌចំការមនរាជភ្នំពេញបាននេះប្រិមត្តរថយន្តនេះរងការខូចខាតផ្នែកខាងឆ្វេងនៃរថយន្តនោះដែរបាទបែកកង់ទៀតបាទលុះមកអូធ្លុះកង់តែម្ដងប្រិមត្តធ្លុះកង់ប៉ុណ្ណាមកបើយកទៅប្រាំងពុកទៅដាឡាននោះប៉ៅនេះចាក់ឡានមែនឡានមកខ្មៅគាត់ឡានគាត់ក៏បាក់លឿនខ្ញុំបៃតងគាត់ឃើញលឿងគាត់ទុកមកវូដល់ខ្ញុំជន់ប្រាំងមកពុំឈូយយគាត់ឡានបងតែកង់ឡានខ្មៅហ៎បងបាទបាទមិនសុំសុភាបងតិចបានទេបងបាទបងមិនដងបងជើញមកពីណាដែរបង
ខ្ញុំមកពីផ្លូវប៉ាសទ័របាទខ្ញុំចេញពីកន្លែងធ្វើការខ្ញុំនៅកន្លែងចិត្តវត្តភ្នំបាទបងបាទខ្ញុំជូនមេខ្ញុំមកបឹងកងនេះបាទបាទដល់ពេលខ្ញុំមកដល់ខ្ញុំជប់ក្រហមណាបាទបងបាទដល់ពេលបៃតងខ្ញុំមិនចេញទៅទេបាទបងដល់ខ្ញុំចេញទៅគាត់មកលុំវូខ្ញុំចាប់ប្រាំងគាត់មកពីណាបងគាត់មកពីណាពីនោះពីប្រសិទ្ធនុបាទប្រសិទ្ធនុមកពីចាំអត់ទេបងចាំមើលកាមេរ៉ាសិនទៅខ្ញុំអាចបាទបាទមើលកាមេរ៉ាសិនណៃចុះបងមកពីណាមិញបងមកពីហើយចាំមើលកាមេរ៉ាដឹងបាច់អត់ទេព្រោះចង់ប្រាក់ចង់ដឹងហេតុការខ្លះហ៎បងព្រោះចឹងបងចាំមើលកាមេរ៉ាមានតែចឹងមានតែបងអត់ដោះស្រ័យគ្នានៅហ្នឹងឯងមានអត់ដោះស្រ័យគ្នាគាត់នៅហ្នឹងចឹងហ្នឹងណាអូនដោះស្រ័យនៅហ្នឹងចឹងដល់តែបងនិយាយគ្នាមើលកាមេរ៉ាវាអាចទៅខ្លាំងក្រាចចមើលកាមេរ៉ាឥឡូវបងគាត់ដោះស្រ័យខ្ញុំចង់ដោះស្រ័យនៅហ្នឹងបងអត់ចង់ដោះស្រ័យទេឥឡូវមិនបងចង់ឲ្យនេះគាត់ចង់ដោះស្រ័យតែខាងអត់ចង់ដោះស្រ័យបាទចង់ស្រួលចឹងបងចង់ស្ទៀសម្ងពីគាត់ហ៎បងអញ្ចឹងចែកដល់អ្នកជើងគាត់ព្យាយាមចាប់ប្រាំងអីដែរបាទបងបាទខាងនេះគាត់ចង់ជាស្រួលតែខាងអត់ចង់បាទបងបាទបើអត់ចង់មានគាត់ចង់ឲ្យមើលកាមេរ៉ាទៅគាត់ចង់ឲ្យណាខាងនេះចង់ឲ្យស្រួលទេអូអញ្ចឹងបើថាណាអត់ដោះស្រ័យអ្នកត្រូវមានចង់មើលកាមេរ៉ាមានទៅដោះស្រ័យនៅខាងណាអីហ្នឹងឡើយបាទអរគុណច្រើនបងបាទរីមិតឥឡូវយើងបានការបញ្ជាក់ពីអាវាឃ្លៀងគឺជាតកងរដ្ឋជនកាមេរីបាឡែនបាទតពាក់អស្លាកលេខនំពេញ PAJ 46 និង 70បានបើកតាមបណ្ដោយផ្លូវផ្សេងនោះបាទទិសដៅពីលិចទៅកើតក្នុងល្បឿនលឿនហើយរថយន្តកាមេរីរថយន្ត Toyota Corolla បាទគឺបើកតាមបណ្ដោយផ្លូវ Pasteur ដោយបើកបរដោយតកងរថយន្តម្នាក់ដឹកបរិសុជនជាតិចិនបាទឆ្លងកាត់តាមផ្លូវ Pasteur គាត់ថាគាត់ stop queue ព្រមិតគាត់បើកមកបាទក៏រជនដែលកាមេរីគឺ stop ក្រហមគាត់នៅព្យាយាមមកបាទក្នុងល្បឿនលឿនដូច្នេះគឺបានបុកគ្នាយ៉ាងពេញចំហឹងត្រង់ចំណុចផ្លូវបាយ4បាទហើយហេតុការណ៍នេះដែរគឺការឡើងតាមបណ្ដោយផ្លូវប្រសិទ្ធនុកែងក្នុងផ្លូវលេខ51ដែលស្ថិតក្នុងសង្កាត់បឹងកងទី1ខណ្ឌកាមូនរាជធានីភ្នំពេញបាទរីនេះគឺជារជនម៉ាក Toyota Corolla ពាក់ស្លាកលេខភ្នំពេញ PAN 94 និង 37មករងការខូចខាតអត់ខ្លាយខាងមុខនៃរថយន្តខ្លាំងដែរប្រិមិត្តបាទនេះប្រិមិត្តដល់ទំហំនៃការខូចខាតដែររថយន្ត2គ្រឿងបាក់បុកគ្នាត្រង់ចំណុចផ្លូវបាយជា4រថយន្តកាមេរីរថយន្ត Toyota Corolla គឺបើកតាមបណ្ដោយផ្លូវលេខ51ទិសដៅពីជើងមកត្បូងរីឯរថយន្តម៉ាកកាមេរីបាឡែនទិសដៅពីលេខមកកើតតាមបណ្ដោយផ្លូវព្រះសីហនុលុះមកដល់ចំណុចកើតហេតុក៏បានបុកយ៉ាងពេញលំហឹងម្ដាយរងការខូចខាតទាំងសងខាងតែម្ដងព្រមដែរហេតុការណ៍នេះគឺការឡើងតាមបណ្ដោយផ្លូវព្រះសីហនុកែងនឹងផ្លូវបាប៉ាស្ទ័រស្ថិតក្នុងសង្កាត់បឹងកេងកងទី1ខណ្ឌកាមូនរាជធានីភ្នំពេញបាទហើយយើងក៏សូមអរគុណដល់បាក់ក្រុមហ៊ុន Swiftpay ដៃគូបាទអាការឧបត្ថម្ភផ្ដាច់មុខដល់ក្រុមសារព័ត៌មាន Postview ផងដែរបាទបើសិនជាអស់លោកអ្នកចង់វាប្រាក់អាចទៅរកបានបាទតាមបណ្ដាលផ្ទះដែលមានដាក់ផ្លាក Swiftpay បាទចូលទៅវាប្រាក់ទៅប្រិមិត្តហើយបတ်បានទូទាំង25ខែក្រុងតែម្ដងបាទដែរជាបាទឧបត្ថម្ភផ្ដាច់មុខដោយក្រុមហ៊ុន Speedpay បាទវេលុយព្រមិតបាទអរគុណព្រមិតហើយយ៉ាងណាមិញករណីគ្រោះថ្នាក់ចរាចរណ៍នេះរថយន្តយ៉ាងពីរហ្នឹងគឺខាងភៀកគីខាងរថយន្តកាមេរីបាឡែនបាទគឺគាត់ចង់ទាសនោឲ្យខាងរថយន្តកូឡានេះគឺគាត់មិនព្រមទាទេដូច្នេះហើយបាទរងចាំសមត្ថកិច្ចជំនាញចរាចរណ៍ផ្លូវគោកនៃអធិការដ្ឋាននគរបាលខណ្ឌកាមុនបាទមកដល់ស្រ័យទៅតាមទីតាំងបាទបងដែរអរគុណព្រមិតវត្តមានរបស់ខ្ញុំបាទលីដែនសូមអរគុណសូមជម្រាបលា